តោះរួចរាល់នៅបានពិចារណាបានគិតហើយនៅបាទអញ្ចឹងដូចមិត្តភ័ក្តិរបស់យើងគាត់បាននិយាយមិញអញ្ចឹងណាយើងអាចសន្និដ្ឋានថាវាពហុវចនៈថាវាជាឯកវចនៈបាទនៅក្នុងលំហាត់ទី1របស់យើងណាយើងអាចសន្និដ្ឋានថាវាឯកវចនៈវាជាពហុវចនៈជា singular ដោយឬក៏ plural តាមរយៈអីគេគុណនាមចង្អុលយើងធ្លាប់បានរៀនរួចហើយថាអាហ្នឹងយើងប្រើបានតែជាមួយនឹង singular noun នេះមិនអញ្ចឹងមែនអត់បាទហើយ singular noun ពេលនេះបើយើងគឺយើងនិយាយពេលនេះគឺសំដៅទៅលើបណ្ដុំកិរិយាសព្ទដែលយើងត្រូវយកមកប្រើតើបងអូនប្រើ work នេះអាពាក្យ working នេះដាក់ត្រូវទេអត់ទេព្រោះអានេះយើងប្រើបានតែទម្រង់ continue ទេយើងចង់ឲ្យត្រូវក៏បានដែរតែយើងត្រូវថែម is មួយទៀតមែនអត់បាទថែម is មួយទៀតប៉ុន្តែគេអត់ឲ្យយើងបន្ថែមអីទេគឺតម្រូវឲ្យបងអូនយកចម្លើយណាមួយក្នុងចំណោមចម្លើយទាំង3ទៅដាក់ជាចម្លើយត្រឹមត្រូវមិនបាច់ថែមថយទេគេចង់ប្រាប់យើងថានៅក្នុងចំណោមទាំង3ចម្លើយនេះមានចម្លើយមួយដែលជាចម្លើយត្រឹមត្រូវរួចហើយតែគ្រាន់តែសម័យថាយើងយកមួយណាដើម្បីឲ្យវា support ជាមួយនឹងប្រធានបែបហ្នឹងតោះនេះគាត់យើងដាក់អានេះអត់ត្រូវទេដោយសារអីដោយសារ third person singular កិរិយាសព្ទវាត្រូវការលក្ខខណ្ឌរបស់វាដែលយើងត្រូវថែមអីគេគាត់បាទថែម s ថែមអីទៀតអឺថែមអីទៀតអឺ change y ថែម ie is OK អាហ្នឹងវាទៅតាមជាក់ស្ដែងអញ្ចឹងអញ្ចឹងចម្លើយដែលត្រឹមត្រូវរបស់យើងគឺអីគេគាត់បាទ B A ជាចម្លើយអាហ្នឹងដូចគ្នាជាមួយអានេះដែរមែនទេបាទដូចគ្នាជាមួយលំហាត់ទី1ដែរមិនអញ្ចឹងណោះបាទដោយសារតែ sister ជា third person singular អញ្ចឹងកិរិយាសព្ទដែលយើងត្រូវប្រើកិរិយាសព្ទទាំងឡាយដែលបញ្ចប់ដោយ o ដោយ h c h s h អីយើងត្រូវថែមអីគេគាត់យើងថែម e es អញ្ចឹងអាហ្នឹងតន់ទាំងអស់គ្នាអត់តន់ណាអញ្ចឹងអា2 3ខាងនេះអត់មានលក្ខខណ្ឌណាដែលយើងត្រូវយកអាខណ្ឌនេះទៀតទេអញ្ចឹងចម្លើយរបស់យើងគឺ A បាទយើងដឹងថា third person singular កិរិយាសព្ទដែលបញ្ចប់ដោយ o យើងត្រូវថែម e ថែម es មិនអញ្ចឹងណោះតោះអត់ចឹងចំណាំណាកន្លែងនេះចំណាំហ៎គេអញ្ចឹងយើងបន្តទៅលំហាត់ទី3របស់យើងបាទអញ្ចឹងលំហាត់របស់យើងជាទម្រង់ negative បាទក្នុងករណីហ្នឹងតើយើងរើសយកចម្លើយមួយណា មានពាក្យថា doesn't don't ហើយនឹង wasn't បាទ wasn't យក B ជាចម្លើយណោះគេយក B ហ្នឹងហើយបាទគេមើលផងណាមុននឹងមិត្តមុននឹងយើងសម្រេចចិត្តតាមមិត្តភក្តិយើងមើលឲ្យពិចារណាខ្លួនយើងផងថាយើងគួរតែយក A ឬក៏យក B ឬក៏យក C ឥឡូវចេះមុននឹងធ្វើការសម្រេចចិត្តថាមួយណាខុសមួយណាត្រូវលោកគ្រូសូមរំលឹកបន្តិចអាហ្នឹងណាបាទរំលឹកអឺបងប្អូនទាំងអស់គ្នាធ្លាប់ស្គាល់អាតម្រងចេះឥឡូវលោកគ្រូដាក់ចេះណាបាទ negative ក៏ពិតគ្នាយើងឆ្លើយអត់ច្បាស់វាមានអ្នកច្បាស់ហើយប៉ុន្តែមានអ្នកអត់ច្បាស់អូនទាំងអស់គ្នាលោកគ្រូធ្លាប់បរៀនអានេះហើយណានេះយើងបាទ negative រូបមន្តរបស់វាមិនកូន subject បើគេ do ឬក៏ does បូកជាមួយនឹង not បូកជាមួយនឹង verb one បើមាន object យើងដាក់ object មកអីគេ I we you ហើយនឹង they អានឹងបូកជាមួយអីគេបូកជាមួយនឹង do not បូកជាមួយនឹងអីគេ verb one នេះ verb one នេះតោះនេះគាត់បាទចឹងមែនអត់បាទតោះណាចឹងតោះណាណាឥឡូវនេះគ្រូនិយាយអំពីសព្វនាម4នេះហើយអញ្ចឹងយើងនៅសព្វនាមប៉ុន្មានទៀត3ទៀតអីគេ it អីគេទៀតចឹងអឺ she ហើយនឹង he អាហ្នឹងបើជាទម្រង់ negative យើងយកអីមកជួយ does បូកជាមួយនឹង not បូកជាមួយនឹង verb one ឥឡូវលោកគ្រូសួរសព្វនាមនេះត្រង់អត់ត្រង់ឆ្កួយហ្មងអត់មានលាក់អត់មានប្រើនាមមកជំនួសឲ្យសព្វនាមទេមែនទេបាទអញ្ចឹងនាម it បើបងអូនប្រើអានេះវាត្រូវទៅតាមរូបមន្តវាអត់បាទបើយើងប្រើអានេះត្រូវទៅតាមនឹងអត់ដោយសារយើងសម្គាល់ថានេះ interest នេះ interest នេះគឺជា verb ណាបាទអញ្ចឹង interest នេះគឺជា verb នេះ verb ហើយដល់ទម្រង់ negative គេដាក់ not ឲ្យរួចអស់មែនអត់បាទអញ្ចឹងចម្លើយដែលត្រឹមត្រូវរបស់យើងនៅណាកូនបាទ A ណា Good job. Okay បន្តទៅទី4 Okay, number 4, she want to do it again. ឥឡូវយើងមើលអាហ្នឹងត្រង់អត់ឥឡូវមើលទៅរូបមន្តបាទរូបមន្តទី1នេះមកណាទម្រង់ negative ហើយមើលមករូបមន្តទី2នេះបាទអញ្ចឹងបងអូនអាចជ្រើសរើសចម្លើយត្រូវឃើញនៅអញ្ចឹងនៅណាបងច្បាស់អត់អញ្ចឹងចម្លើយមកវា B គោបើនិយាយច្រើនទៀតទេណាអញ្ចឹងយើងប៉ុណ្ណឹងចូល B ឥឡូវបងអូនបន្តទៅ number 5 number 5ចូលរូបមន្តណាមួយក្នុងចំណោមលំហាត់ទាំងក្នុងចំណោមរូបមន្តទាំងអស់ហ្នឹងចូលរូបមន្តណាមួយរូបមន្តទី1ឬក៏រូបមន្តទី2បាទចង់និយាយថាក្រុមនេះឬក៏ក្រុមនេះបាទនេះក្រុមនេះមែនអត់បាទបើក្រុមហ្នឹងអាណាជាចម្លើយគាត់បាទ B ជាចំហើយនេះគ្រូមិនបាច់និយាយទៀតទេណាព្រោះយើងដឹងពីរូបមន្តអញ្ចឹងបានថារៀនរូបមន្តសំខាន់ណាស់ណាបាទចូលមកទី6 Okay នៅទី6របស់យើង He speak English បាទជាទម្រង់ question អឺនៅពេលដែលលោកគ្រូទៅសេទម្រង់ question ហើយយើងទាំងអស់គ្នាប្រកាសជាអាចធ្វើបានបាទឥឡូវខ្ញុំនិយាយពី question លោកគ្រូសេពីនេះទៅមុន question អ្វីដែលយើងជួបប្រទះនៅក្នុងលំហាត់របស់យើងនេះគឺនិយាយពី yes no question អញ្ចឹងបងអូនត្រូវដឹងថាលោកគ្រូយក do មក do មកប្រើអញ្ចឹងបន្ទាប់ពី do មកគឺយើងត្រូវបូកអីគេអា do នេះយើងប្រើបានជាមួយអីគេ I, we, you ហើយនឹង they បាទ4ហ្នឹងណារួចហើយបូកជាមួយនឹង verb 1បូកជាមួយនឹងបាទ complete question mark ហ្នឹងទី1មួយទៀតបើសិនជាយើងទាំងអស់គ្នាប្រើ does បាទ does អញ្ចឹងយើងបូកអីគេក៏នៅសព្វនាមរបស់យើងមានតែ3មាន he មាន she ហើយនឹង it បាទអាហ្នឹងបូកជាមួយនឹងអីគេ verb 1ដូចគ្នាហើយបើមាននឹង object របស់វាមួយទៀតមកណា question mark បាទអញ្ចឹងឥឡូវក៏មើលប៉ុណ្ណឹងយើងរកចម្លើយឃើញឥឡូវសព្វនាមយើងអីគេអញ្ចឹងអានេះចម្លើយរបស់យើងដាក់អីគេគេដាក់ does មកតោះណាច្បាស់អត់ប៉ុណ្ណឹង Okay បន្តមកទៀតយើងមើលសព្វនាមរបស់យើងអីគេ you អញ្ចឹងបើ you យើងប្រើ A ឬក៏ B បាទ B ជាចំចម្លើយ Do គេ Do you live there? បាទ Does he speak English? គេទី6នេះ Does he speak English? គេទី7 Do you live there? គេ Do you live there? Okay យើងចូលទៅទី8 number 8 Okay អានេះក៏សំណួរដែរឥឡូវសព្វនាមរបស់យើងជា you ទៀតហើយមែនទេតើបងអូនប្រើ is ប្រើ does ឬក៏ប្រើ do ហ៎អាណាឥឡូវយើងប្រើ A B C អាណាជាចម្លើយបង C ជាចម្លើយច្បាស់ហើយណាគេច្បាស់ហើយអញ្ចឹងលោកគ្រូអត់អីទៀតទេឥឡូវយើងមើលមកខាងនេះម្ដង Your mother do business អាណាជាចម្លើយបាទណាជាចម្លើយកូនម្ដាយនេះសរសេរជា singular មែនទេបាទអានេះជា main verb អានេះជា helping verb អញ្ចឹង main verb របស់យើងគឺ do ហើយរូបលំហាត់ខាងលើ main verb របស់វាគឺអានេះ speak អានេះ main verb របស់វា live អានេះ main verb របស់វា agree ហើយដល់ដល់ពេលអាប្រយោគនេះ main verb របស់វាគឺ do ហើយកន្លែងដែលយើងត្រូវបំពេញអានេះគេឲ្យឈ្មោះថា helping verb ឬក៏ auxiliary verb តោះណាចឹងបាទអញ្ចឹងដោយសារអីដោយសារតែ mother គឺជា third person singular អញ្ចឹងយើងមិនអាចប្រើនេះទេដោយសារតែមាន do ជា main verb ហើយយើងក៏អត់ប្រើអានេះដែរណាបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ B។